はい、皆さん、こんにちは。マッカラです。今日もよろしくお願いします。សួស្តីបងប្អូនទាំងគ្នាតើថ្ងៃនេះគឺយើងធ្វើវីដេអូបន្តទៀតគឺមេរៀនទី19ណាតើឥឡូវយើង focus រំលឹកសិនគឺ TK យើងបានរៀនហើយថាពាក្យដែលមាន អ៊ីរិឈីជីសៃសឹតេមីប៊ីនីអ៊ឺនដេអ៊ីទៅជាអ៊ីតេអ៊ីទៅជាទៅជា e ដេស៊ីទៅជា state ជាដើមអញ្ចឹងកាលណាយើងចេះតេខេតាខេក៏យើងចេះដូចគ្នាគ្រាន់តែលុបតេដាក់តាជាការស្រេចអញ្ចឹងអានេះគឺជាការរំលឹកបន្តិចទេខៃតេទៅជាខៃតា non ដេទៅជា non អូអានេះគឺ non ដាក់ខុសចាំជួយកែថាបេតេថាបេតាខីតេខីតាស៊ីតេស៊ីតាណាយើងខុសកន្លែងនេះមួយចាំមើលខ្ញុំកែទៅមុខទៀតមេរៀនទី19យើងរៀនតាក់ទងជាមួយ verb តាកូតូហ្កាអារីម៉ាស់ប្រែថាធ្លាប់ធ្វើអ្វីមួយឧទាហរណ៍នេះហងនេះអ៊ីតាកូតូហ្កាអារីម៉ាស់ធ្លាប់ទៅប្រទេសជប៉ុនហ្វឺជាសាននេះនៅបតតាកូតូហ្កាអារីម៉ាស់ធ្លាប់ឡើងភ្នំហ្វឺជាសានហ្វ្រាន់សឺនេះសានកៃអ៊ីតាកូតូហ្កាអារីម៉ាស់ធ្លាប់ទៅប្រទេសបារាំង3ដងអង្គរវត្តតូនេះអ៊ីតាកូតូហ្កាអារីម៉ាធ្លាប់ទៅប្រាសាទអង្គរវត្តអ៊ីអននេះអ៊ីតាកូតូហ្កាអារីម៉ាធ្លាប់ទៅអ៊ីអន2អញ្ចឹងយើងធ្លាប់ទៅកន្លែងណាមួយយើងយកនេះមកស៊ូស៊ីអូថាបេតាកូតូហ្កាអារីម៉ាធ្លាប់ញ៉ាំម្ហូបស៊ូស៊ីជាដើមណាចឹង Hitori de Ryoko Stakotoga Arimasen អត់ធ្លាប់ទៅដំណើរកំសាន្តម្នាក់ឯងទេ Sabisi Deskara ដោយសារទៅម្នាក់ឯងវាឯកាយឺគីអូមីតាកូតូហ្កាអារីម៉ាសែនអត់ធ្លាប់មើលយឺគីទេអត់ធ្លាប់ទេយឺគីហ្នឹងគឺប្រើតារីស៊ីម៉ា verb តារីស៊ីម៉ាយើងបវាយតាខេឲ្យបូករីតាខេបូករីឲ្យបូកស៊ីម៉ាធ្វើនេះផងធ្វើនោះផងនៅមានច្រើនទៀតណាឧទាហរណ៍គេថា Shimasu-wa Kaimeno Stari Cafe ni Itari Shima ចឹងចុងសប្តាហ៍គេទិញអីវ៉ាន់ផងហើយគេផឹកកាហ្វេផងណា Himanatoki Ega Mitari Ongaku Kitari Shimasu ចឹងមានថានៅពេលដែលពេលតែតនេះគេមើលកន់ផងគេស្ដាប់តន្ត្រីផងជីវិតគេផ្សើរណាគេងកូណូថាមេនេះយ៉ាសាយោថាបេតារីសាកាណូថាបេតារីស្តេឬចឹងមានថាដើម្បីសុខភាពគេញ៉ាំបន្លែផងគេញ៉ាំត្រីសាច់ផងចឹងសុខភាពគេល្អបន្ទាប់មកទៀតតារីដដែលគេថាអាសាវ៉ាហាអូមីហ្គៃតារីខោហារ៉ាតារីចុតតូអ៊ីសូកាស៊ីですねពេលព្រឹកដោះថ្មិញផងលុបមុខផងពិតជាល្វួមែនតើហ្នឹងហើយទោះបីជាល្វួវាការងារយើងត្រូវធ្វើនេះហងទេបាទ Gakko de Benkyou Stari Ryoko Stari Sta ចាំនៅប្រទេសជប៉ុនណាមែននៅសាលាគេរៀនផងគេដើរលេងផងសុវ័យជីវិតគេចឹងមួយទៀតនាមនេះហើយលោកអ៊ីដាក់គឺបោកណារីម៉ាស់ប្រែជាទៅជាคล้ายជាហារឺនេះណាត់តារ៉ាសាការ៉ាអូមីតៃですហារឺនៅក្តៅនេះលើប្រែคล้ายជាបើសិនបើប្រែคล้ายជានៅក្តៅសាការ៉ាអូមីតៃចឹងបើសិនបើវាជានៅក្តៅចង់មើលផ្កាសាការ៉ាហៀនីសូជីស្តារ៉ាបើសិនបើយើងសម្អាតបន្ទប់តតេម៉ូក្រេនីណារីម៉ាស្តាបើសិនបើយើងសម្អាតបន្ទប់យើងវាคล้ายប្រែคล้ายទៅជាពិតជាស្អាតមែនបានស្អាតណាតែឥឡូវយ៉ានីសូជីស្តារ៉ាចុតតូក្រេនីណារីម៉ាស្តាហ្វូតារីវ៉ាគេកុងស្តេសៀវ៉ាសេនីណារីម៉ាស្តាហ្វូតារីវ៉ាគេកុងស្តេសៀវ៉ាសេនីណារីម៉ាស្តាពីរនាក់ហ្នឹងរៀបការហើយពិតជាមានសុភមង្គលមែនតើហ្មងអាស្តាការ៉ាគឺガスになりましたអូស្អែកទៅចូលខែ9ណា今年私は25歳になります3時になりましたからテストは終わりですじゃあ勉強していたら
眠くなりました。窓を開けたら部屋が寒くなりました。恥ずかしくて顔が赤くなりました。友達が部屋に来て部屋がうるさくなりました。そうですね。勉強していたら眠くなりました。បើសិនមកយើងកំពុងតែរៀនប្រែខ្លាយទៅជាងងុយគេង Mado agetara បើសិនមកយើងបើកបង្អួច Hiaga samuku narimashita បន្ទប់យើងប្រែខ្លាយទៅជាត្រជាក់ Hasugashikute kao ga akaku narimashita ពេលយើងខ្មាស់អៀនយើងអៀនខ្មាស់ហើយមកយើងប្រែខ្លាយទៅជាក្រហម Tomodachi ga heya ni kite មិត្តភ័ក្តិបានមកដល់បន្ទប់របស់យើង Hiaga urasaku narimashita បន្ទប់របស់យើងបានប្រែខ្លាយទៅជាថ្លង់រញ៉េរញ៉ៃじゃあ皆さんこれで終わります皆さんは自分で頑張って話してくださいねこの頑張って話してください例えば日本にいたことがあります日本にいたことがありますかそうですね富士山に登ったことがありますかないねフランスに3回行ったことがありますね楽しかったわかりましたすごいね一人で旅行したことがありません寂しいですから授業を見たことがありません週末は買い物をしたりカフェに行ったりします暇な時映画を見たり音楽を聴いたりします稽古のために野菜を食べたり魚を食べしているですねまあ朝は歯を磨いたり顔を洗ったりちょっと忙しいですね日本では学校で勉強したり旅行したりした春になったら桜を見たいです部屋に掃除したらとても綺麗になりました2人は結婚して幸せになりました明日から9月になります今年私25歳になります3時になりましたからテストは終わりです勉強していたら眠くなりました窓を開けたら部屋が寒くなりました恥ずかしくて顔が赤くなりました友達が部屋に来て部屋がうるさくなりましたじゃあ本日も最後まで聞いてくださってどうもありがとうございました。